ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំសុជាតិថ្ងៃនេះខ្ញុំធ្វើវីដេអូបង្ហាញអំពីសត្វស្លាបដូចសពមួយដងអញ្ចឹងហើយវីដេអូនេះដែរគឺខ្ញុំបង្ហាញអំពីទស្សនវិជ្ជានៃការជិះទូកទស្សនាសត្វស្លាបនារដូវទឹកសម្រកនៅក្នុងកំឡុងខែ12មិនត្រឹមតែទស្សនាសត្វស្លាបនោះទេប៉ុន្តែពុកម៉ែបងប្អូនទាំងអស់គ្នាក៏អាចទស្សនាថ្ងៃលិចនៅឯនេះក្នុងភ្នំផងដែរពិតជាស្រស់ស្អាតពិតមែនជាងនោះទៅទៀតផងដែរអ្នកទេសចរក៏អាចទស្សនាសត្វក្រៀលជាមួយនៅថ្ងៃលិចទេសភាពបែបនេះធ្វើឲ្យអារម្មណ៍ស្រស់ស្រាយជាងនេះទៅទៀតនៅពេលដែលធ្វើដំណើរតាមទូកអ្នកទេសចរក៏អាចទស្សនាវាលស្រែដែលមានពណ៌ខៀវស្រងាត់ព្រោះកសិកររបស់យើងក៏គាត់ទៅតែព្រុសរួចដែលមានផ្ទៃដីរាប់ពាន់ហិកតាឯណោះហើយប្រជាកសិករមួយចំនួនគាត់ក៏ទៅចាប់ផ្ដើមពង្រោះផងដែរតើបងប្អូនទាំងអស់គ្នាយើងទៅបន្តធ្វើការទស្សនាសត្វស្លាបជាមួយខ្ញុំនៅក្នុងតំបន់ការពារទេសភាពបឹងព្រែកល្ពៅបងប្អូនទាំងអស់គ្នាដឹងទេថាបឹងព្រែកល្ពៅគឺជាទីជម្រកដ៏សុខសាន្តរបស់សត្វស្លាបជាច្រើនប្រភេទហើយនេះគឺជារដូវទឹកសម្រកដែលពួកវាបានមកប្រមូលផ្ដុំនៅទីនេះចំនួនរបស់វាគឺថារាប់ម៉ឺនក្បាលឯណោះតំបន់ការពារទេសភាពបឹងព្រែកល្ពៅនេះផងដែរត្រូវបានការពារដោយមន្ត្រីបរិស្ថានមន្ត្រីជានរៈនៃមន្ទីរបរិស្ថានខេត្តតាកែវចំណែកទេសភាពថ្ងៃលិចនិងក្នុងផ្ទះដែលមានអូខ្វាត់ខ្វែងប្រៀបដូចជាសរសៃឈាមសម្រាប់ដឹកនាំទឹកស្រោចស្រពក្នុងតំបន់ការពារទេសភាពបឹងព្រែកល្ពៅនេះគឺជាភូមិដីលើកដែលស្ថិតនៅចំកណ្ដាលនៃបឹងព្រែកល្ពៅតែម្ដងទីនេះពិតជាស្រស់ស្អាតណាស់សូមអ្នកមើលចុះគូស្នេហ៍សត្វក្រៀលមួយគូនេះកំពុងតែប្រឡែងគ្នាយ៉ាងសប្បាយរីករាយនៅក្រោមពន្លឺសូរ្យារាបអស្ដងកុដដែលបង្ហាញអំពីភក្ដីភាពនិងការស្រឡាញ់ចំពោះគូស្នេហ៍ទៅវិញទៅមកផងដែរហើយចំណែកមួយប្រភេទនេះវិញវាមានឈ្មោះថាសារនាពរពួកវាកំពុងតែត្រៀមខ្លួនក្នុងការកាច់សម្បុកនារដូវទឹកសម្រកនេះផងដែរដែលជាទ្រនំដ៏សុខសាន្តនៅពេលដែលសូរ្យារាបអស្ដងកុដសត្វក្រៀលរបស់ផងយើងក៏បានស្រែករងាវដាស់ដល់ហៅផៅញាតដែលនៅជិតនោះហើយចូលទ្រនំនៅតំបន់ដីសើមដែលនៅក្បែរទីតាំងរកចំណីនៅពេលដែលសូរ្យាចាប់ផ្ដើមអស្ដងកុដមិនថាសត្វក្រៀលឬក៏សត្វស្លាបផ្សេងៗនោះទេពួកវាក៏ចាប់ផ្ដើមបំលាស់ទីអំពីទីតាំងរកចំណីដែលនៅជុំវិញតំបន់ការពារហើយមកប្រមូលផ្ដុំក្នុងតំបន់ស្នូលដែលជាបេះដូងនៃបឹងព្រែកល្ពៅនួនរបស់វាមានទៅដល់រាប់ម៉ឺនក្បាលឯណោះនេះគឺជាផ្ទាំងទស្សនីយភាពមួយដែលនាំអារម្មណ៍បងប្អូនទាំងអស់គ្នាបានទស្សនាអំពីសត្វស្លាបនិងសក្តានុពលធនធានធម្មជាតិជីវៈចម្រុះដ៏សម្បូរបែបដែលប្រទេសយើងមានការចូលរួមshareនិងចែករំលែកវីដេអូមួយនេះក៏ជាចំណែកមួយក្នុងការលើកស្ទួយវិស័យទេសចរក្នុងស្រុកនិងប្រទេសរបស់យើងសូមអរគុណសម្រាប់ការតាមដានទស្សនា